រាបសួរអ្នកទាំងអស់គ្នាមកសារជាថ្មីម្ដងទៀតហើយថ្ងៃនេះយើងមកនិយាយអំពីអាហារណាខ្លះដែលមានកាឡូរីទាបអញ្ចឹងអ្នកទាំងអស់គ្នាថ្ងៃនេះយើងមកនិយាយពីអាហារដែលមានកាឡូរីទាបតើតើមួយចំណីអាហារដែលមានកាឡូរីទាបអ្នកទាំងអស់គ្នាមានដូចជាសាច់មាន់សាច់ត្រីហើយត្រីមានច្រើនមែនតើអ្នកទាំងអស់គ្នាត្រីទូណាក៏យើងអាចញ៉ាំបានដែរពងមាន់ទូគីអ្នកទាំងអស់គ្នាណាពងមាន់ទូគីក៏មានកាឡូរីទាបដែរអញ្ចឹងអាហារទាំងអស់ហ្នឹងគឺយើងអាចញ៉ាំបានអ្នកទាំងអស់គ្នាក្នុងពេលសម្រក់គីឡូហ្នឹងគឺវាមានកាឡូរីទាបមែនតើហើយពងមាន់ទុករបស់យើងហ្នឹងពងមាន់ហ្នឹងយើងញ៉ាំអាពណ៌សហើយតើតើមួយបន្លែក៏មានច្រើនដែរអ្នកទាំងអស់គ្នាយើងអាចញ៉ាំបានទាំងអស់ដែលសិតតែកាឡូរីវាទាបទាំងអស់ហើយបន្លែរបស់យើងនៅស្រុកយើងគឺសម្បូរអ្នកទាំងអស់គ្នាមានប៉េងប៉ោះការ៉ុតត្រសក់ប៉េងក្តោបប៉េងកញ្ញាញ់ប៉េងទាស្ពៃខៀវសណ្តែកខ្មៅការខាត់ណាពោតបារាំងពាំងបារាំងហើយមានច្រើនជាងនឹងទៀតអ្នកទាំងអស់គ្នាអាចញ៉ាំបានអាចរកទិញនៅតាមទីផ្សារញ៉ាំបានក្នុងពេលហ្នឹងហើយតើតើជាមួយនឹងទៅលើផ្លែឈើក៏យើងមានដែរអ្នកទាំងអស់គ្នាមានច្រើនមែនតើ blueberry ក៏យើងអាចញ៉ាំបាន strawberry ក៏យើងអាចញ៉ាំបានផ្លែចេកក៏យើងញ៉ាំបានដែរអ្នកទាំងអស់គ្នាអ្នកទាំងអស់គ្នាក៏អាចតាក់ទងមកតាមរយៈ page របស់ខ្ញុំផ្ទាល់បានដែរកុំឲ្យអ្នកទាំងអស់គ្នាសម្រក់គីឡូពីវាតង់ខាតពេលវេលាបើសិនជាអ្នកទាំងអស់គ្នាអត់ដឹងពីវិធីក្នុងការសម្រក់គីឡូធ្វើឲ្យស្បែកហាប់ណែនល្អកុំឲ្យយាអញ្ចឹងអ្នកទាំងអស់គ្នាអាចតាក់ទងតាមរយៈ page របស់ខ្ញុំផ្ទាល់បាននៅខាងលើអេក្រង់ហ្នឹងឬមួយក៏តាក់ទងតាមរយៈ Telegram នៅខាងលើនេះផងដែរអញ្ចឹងជួបគ្នានៅវីដេអូក្រោយ bye bye ជម្រាបលាអ្នកទាំងអស់គ្នាជួបគ្នានៅវីដេអូក្រោយ។